កូននាវាមុជទឹក Titan បានផ្ទុះក្នុងពេលចុះស្រាវជ្រាវខ្មោចកប៉ាល់ Titanic មនុស្ស5នាក់ដែលថាត់ក្នុងកូននាវាមុជទឹក Titan ត្រូវគេជឿថាបានបាត់បង់ជីវិតអស់ទៅហើយក្រោយការប្រទះឃើញបំណែកមួយចំនួនក្នុងបាតសមុទ្រដែលគេជឿថាកូននាវាមុជទឹកផ្ទុកមនុស្ស5នាក់នោះបានផ្ទុះជាបញ្ជាពីចម្ងាយរបស់នាវាកាណាដាបានស្វែងរកឃើញបំណែករបស់កូននាវាមុជទឹក Titan នោះកាលពីព្រឹកថ្ងៃព្រហស្បតិ៍នៅបាតសមុទ្រជម្រៅប្រមាណ4គីឡូម៉ែត្រពីផ្ទៃខាងលើឋិតនៅក្នុងមហាសមុទ្រអាត្លង់ទិកខាងជើងក្រុមសង្គ្រោះបានថ្លែងចូលរួមការរំលែកទុក្ខក្នុងគ្រោះថ្នាក់ដល់អនុជាធម៌នោះ On behalf of the United States Coast Guard បញ្ជាការកងកម្លាំងទ័ពល្បាតជើងទឹកលោក John Mauger បានថ្លែងក្នុងសន្និសីទកាសែតថាក្នុងនាមជាក្រុមល្បាតនៃឆ្នេរសមុទ្ររបស់សហរដ្ឋអាមេរិកនិងក្នុងនាមជាបញ្ជាការដ្ឋានរួមធ្វើកិច្ចការទាំងអស់គ្នាខ្ញុំសូមចូលរួមការរំលែកទុក្ខយ៉ាងជ្រាលជ្រៅចំពោះក្រុមគ្រួសារកូននាវាមុជទឹក Titan ដែលមានប្រវែង6ម៉ែត្រកន្លះបានបាត់ទំនាក់ទំនងពេលធ្វើដំណើរចូលទៅកាន់បាតសមុទ្រនាវេលាព្រឹកថ្ងៃអាទិត្យទី18មិថុនាក្រោយការទើបធ្វើដំណើរអស់រយៈពេល1ម៉ោងនិង45នាទីសម្ដៅធ្វើការស្រាវជ្រាវខ្មោចកប៉ាល់ Titanic ដែលបានលិចអស់រយៈពេល111ឆ្នាំនៅក្រោមបាតសមុទ្រអាត្លង់ទិកក្រុមស្រាវជ្រាវនេះជាប្រតិបត្តិការរបស់ក្រុមហ៊ុន Ocean Gate Expedition ចាប់តាំងពីឆ្នាំ2021ដើម្បីកត់ត្រាពីការពុកផុយរបស់នាវា Titanic និងប្រព័ន្ធ Ecology នៅក្រោមទឹកដែលបានលេចរូបរាងឡើងព័ទ្ធនៅជុំវិញខ្មោចកប៉ាល់ក្រោមទឹកនោះគេបានរកឃើញបំណែកធំធំចំនួន5នៅចំណុចក្បែរខ្មោចកប៉ាល់នោះដែលគេជឿថាជាបំណែកដោយសារការផ្ទុះនៃកូននាវាស្រាវជ្រាវ Titan ដែលបានផ្ទុកអ្នកដំណើរទាំង5នាក់មូលហេតុដែលជាប់ពាក់ព័ន្ធនឹងការសង្ស័យផ្ទុះនោះមិនទាន់មានការធ្វើអត្ថាធិប្បាយលម្អិតនៅឡើយទេមន្ត្រីច្បាប់សមុទ្រមិនបានបញ្ជាក់ថាតើគេបានរកឃើញសាកសពរបស់អ្នកជិះនាវាផ្សងព្រេងទាំង5នាក់នោះដែរឬយ៉ាងណានោះឡើយAn ROV, a remote operated vehicle. Look, John Mauger បានថ្លែងបន្តថាយានបញ្ជាពីចម្ងាយ ROV, remotely operated vehicle, នៃកប៉ាល់ Horizon Arctic បានរកឃើញបំណែកកូននាវាមុជទឹក Titan ដែលស្ថិតនៅចម្ងាយប្រមាណ 1,600 feet ឬ 7,500 ម៉ែត្រពីខ្មោចកប៉ាល់ Titanic ក្រោមបាតសមុទ្រលោកបន្តថាយានបញ្ជាពីចម្ងាយនៅបានរកឃើញបំណែកជាច្រើនបន្ថែមទៀតនិងជាមួយកិច្ចពិភាក្សារបស់ក្រុមជំនាញដែលចូលរួមក្នុងបញ្ជាការដ្ឋានរួមគ្នានេះបំណែកដែលរកឃើញនោះមានលក្ខណៈដូចគ្នានឹងកូននាវាដែលបានបាត់ក្នុងសមុទ្រមនុស្សទាំង5នាក់នៅក្នុងកូននាវាមួយទឹកនោះរួមមានលោក Stockton Rush អាយុ61ឆ្នាំដែលជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន Ocean Gate មហាសិទ្ធិអាយុ58ឆ្នាំម្នាក់គឺលោក Hamish Harding ដែលរូបលោកគឺជាអ្នកចូលចិត្តធ្វើដំណើរផ្សងព្រេងរុករកការស្រាវជ្រាវទាំងនៅក្នុងសមុទ្រនិងលំហអវកាសអ្នកជំនួញដើមកំណើតប៉ាគីស្ថានលោក Shahzada Dawood អាយុ48ឆ្នាំនិងកូនប្រុសអាយុ19ឆ្នាំឈ្មោះ Suleiman អ្នកទាំងពីរមានសញ្ជាតិអង់គ្លេសចំណែកមនុស្សដទៃម្នាក់ទៀតគឺជាបារោះអាយុ77ឆ្នាំជនជាតិបារាំងគឺលោក Paul Henry Nagiolet ដែលជាអតីតអ្នកមុជទឹកនិងអ្នកស្រាវជ្រាវផ្នែកជីវៈចម្រុះក្រុមបាតសមុទ្រ Oceanographer និងបារោះស្រាវជ្រាវជាតិបារាំងម្នាក់នោះធ្លាប់ចុះទៅស្រាវជ្រាវខ្មោចកប៉ាល់ Titanic នោះជាច្រើនដងរួចមកហើយThis was a incredibly complex. លោក John Mauger បានថ្លែងបន្តថានេះជាករណីដែលស្មុគស្មាញមួយដែលគេកំពុងតែធ្វើកិច្ចការនេះដោយលម្អិតច្បាស់លាស់ដើម្បីចង់ដឹងថាតើហេតុការណ៍ដែលផ្ទុះនេះបានជាប់ពាក់ព័ន្ធនឹងអ្វីខ្លះកូននាវាមួយទឹកនោះបានបំពាក់ខ្យល់អុកស៊ីហ្សែនរយៈពេល96ម៉ោងដែលស្មើនឹង4ថ្ងៃក្នុងពេលធ្វើដំណើរចុះស្រាវជ្រាវខ្មោចកប៉ាល់ Titanic នៅក្រោមបាតសមុទ្រនោះដើម្បីធ្វើទស្សនកិច្ចខ្មោចកប៉ាល់ក្រុមបាតសមុទ្រនោះបានគេត្រូវធ្វើដំណើរតាមនាវាពីប្រទេសកាណាដា
ទៅកាន់កន្លែងលើផ្ទៃទឹកដែលកប៉ាល់ Titanic បានលិចចម្ងាយ640គីឡូម៉ែត្រសិននិងបន្តការធ្វើដំណើរតាមកូននាវា Titan ដែលមានសមត្ថភាពលឹបចូលទៅក្នុងទឹកជម្រៅ3800ម៉ែត្រកូននាវា Titan ត្រូវប្រើពេលវេលា2ម៉ោងដើម្បីទៅដល់ខ្មោចកប៉ាល់ក្រុមបាតសមុទ្រប៉ុន្តែទំនាក់ទំនងរវាងកូននាវា Titan និងកប៉ាល់ដែលស្ថិតនៅលើផ្ទៃសមុទ្រខាងលើបានដាច់ទំនាក់ទំនងគ្នាបន្ទាប់ពីបានប្រើពេលវេលាអរិយៈពេល1ម៉ោងនិង45នាទីក្រុមសង្គ្រោះបានស្វែងរកកូននាវាមួយទឹកនោះចាប់តាំងពីពេលបាត់ទំនាក់ទំនងនោះភ្លាមប៉ុន្តែក្រុមបេសកកម្មស្វែងរកបាននិយាយថាពួកគេមានការលំបាកជាខ្លាំងដោយសារការមិនអាចមើលឃើញក្រោមផ្ទៃទឹកបានឆ្ងាយដោយសារតែអាកាសធាតុមិនល្អរីឯការបញ្ចាំងភ្លើងក៏មិនទម្លុះឃើញទៅកាន់ទីឆ្ងាយបានឡើយនិងម្យ៉ាងទៀតតំបន់ដែលកូននាវា Titan បានបាត់នោះមានស្ថានភាពមិនសូវល្អថែមទៀតហើយរហូតដល់វេលាចុងក្រោយទើបគេបានទទួលសញ្ញាផ្ទុះនៃក្រោមទឹកទើបអាចស្វែងរកឃើញបំណែកនាវាទាំងនេះបានតាមរយៈយានបញ្ជាពីចម្ងាយ ROV Remotely Operated Vehicle